កូរ៉េប្រគល់សម្ភារៈបរិក្ខារមួយចំនួនក្នុងគម្រោងអភិរក្សនិងជួសជុលក្រុមប្រាសាទព្រះពិធូក្នុងជំហានទី2 Dragon Beer ដាំសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវអញ្ញាធោជាតិអប្សរានិងមូលនិធិបេតិកភណ្ឌវប្បធម៌កូរ៉េនៃទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិកូរ៉េឬហៅកាត់ថាគួយកាកាលពីថ្ងៃទី1ខែកក្កដាកន្លងទៅបានរៀបចំពិធីប្រគល់សម្ភារៈបរិក្ខារមួយចំនួនដើម្បីអនុវត្តគម្រោងជួសជុលក្រុមប្រាសាទព្រះពិធូជំហានទី2និងព្រះលានចូលដំរីនាឱកាសនោះលោកសុងយុងជុននាយករងនៃទីភ្នាក់ងារគយការបានថ្លែងថាកម្ពុជានិងកូរ៉េមានកិច្ចសហប្រតិបត្តិការលើវិស័យអភិរក្សនិងជួសជុលបេតិកភណ្ឌវប្បធម៌ជាពិសេសគម្រោងក្នុងតំបន់រមណីយដ្ឋានអង្គររយៈពេល7ឆ្នាំមកហើយរាប់ចាប់តាំងពីឆ្នាំ2015មកដែលភាគីទាំងពីរបានចុះហត្ថលេខាលើកដំបូងក្នុងកិច្ចពិភាក្សាគម្រោងដំណាក់កាលទី1លើគម្រោងអភិរក្សនិងជួសជុលប្រាសាទព្រះពិធូ7ឆ្នាំមកនេះមានសមិទ្ធផលផ្លែផ្កាជាច្រើនក្នុងនោះភាពជាដៃគូដ៏រឹងមាំនិងស្អិតរមួតរវាងគយការនិងអាជ្ញាធរជាតិអប្សរាក៏បានក្លាយជាសមិទ្ធផលដ៏សំខាន់និងលេចធ្លោបំផុតចំពោះសម្ភារៈបរិក្ខារដែលប្រគល់ជូនដល់អាជ្ញាធរជាតិអប្សរាសរុប11មុខផ្សេងគ្នារួមមានម៉ាស៊ីន scan 3D រ៉ាដាពិនិត្យក្រោមដីនិងកម្មវិធីវិភាគនិងបកស្រាយទិន្នន័យពីឧបករណ៍ទាំងនោះរួមនឹងសម្ភារៈមួយចំនួនទៀតលោកសុងយុងជុនបានបញ្ជាក់ថាចាប់ពីគម្រោងទី1រហូតមកដល់ពេលបច្ចុប្បន្ននេះឧបករណ៍និងសម្ភារៈសរុប91មុខហើយដែលជាចំនួនផ្ទាល់របស់គយការជូនទៅអាជ្ញាធរជាតិអប្សរាមន្ត្រីរូបនេះបានរំពឹងថាការទទួលបានសម្ភារៈប្រើប្រាស់ខាងលើនេះនឹងផ្ដល់អត្ថប្រយោជន៍ជាច្រើនដល់ការងារអភិរក្សក៏ដូចជាការស្រាវជ្រាវថ្មីៗបន្ថែមទៀតនៅតំបន់រមណីយដ្ឋានអង្គរក្រៅពីកម្មវិធីទទួលសម្ភារៈប្រើប្រាស់នៃគម្រោងអភិរក្សខាងលើក្នុងនោះក៏មានកម្មវិធីប្រគល់និងទទួលមន្ទីរពិសោធន៍អាជ្ញាធរជាតិអប្សរានិងគយការផងដែរនាឱកាសនោះឯកឧត្តមកឹមសុធិនអគ្គនាយករងអាជ្ញាធរជាតិអប្សរាបានរំលឹកថាមន្ទីរពិសោធន៍នេះបានក្លាយជាមន្ទីរពិសោធន៍ទី1នៅតំបន់អង្គរដែលបានបំពាក់ទៅដោយគ្រឿងបរិក្ខារតាមបែបវិទ្យាសាស្ត្រជាច្រើនដែលអាចផ្ដល់ឲ្យអ្នកស្រាវជ្រាវអាចសិក្សាវិភាគនិងស្រង់ទិន្នន័យផ្នែកស្ថាបត្យកម្មសិក្សាអំពីថ្មចាស់ថ្មថ្មីនិងលោហៈដែលបានមកពីបណ្ដាប្រាសាទនានាដែលមាននៅក្នុងរមណីយដ្ឋានអង្គរមិនតែប៉ុណ្ណោះឯកឧត្តមកឹមសុធិនក៏បានបង្ហាញមោទនភាពដែលបានធ្វើកិច្ចសហប្រតិបត្តិការយ៉ាងល្អជាមួយស្ថាប័នគយការក៏ដូចជាប្រទេសកូរ៉េហើយសង្ឃឹមថាកិច្ចសហប្រតិបត្តិការដ៏ល្អនេះនឹងបន្តទៅមុខបន្ថែមទៀតទាំងវិស័យវប្បធម៌និងវិស័យផ្សេងៗទៀត Dragon Beer ដាំសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវ